ការទទូលខុសត្រូវកូនជាទាសរលាញ់កាលកូនធ្វើការងារជារបស់ខ្លួនឯងឬកាលបានទទួលនៅការងារដល់អ្នកដឹកតៃប្រកុលឲ្យធ្វើចំណុចសំខាន់ដែលកូនត្រូវយកចិត្តទុកដាក់ខ្លាំងបំផុតគឺការទទូលខុសត្រូវការទទូលខុសត្រូវគឺការដែលមាននៅការតាំងចិត្ត មានភៀកប្រកាសក្នុងចិត្តដើម្បីនឹងធ្វើនៅការងារនោះនោះដើម្បីឲ្យការងារនោះសម្រេចទៅដោយរបៀបរៀបរយនិងតាមពេលវេលាដែលបានកំណត់អ្នកទទួលខុសត្រូវក្នុងការងារមិនចាំបាច់ឲ្យអ្នកណាមករំលឹកតាស់เตือนមកបង្ខំជារឿយរឿយនោះឡើយ រមែងជាអ្នកដាស់តឿនខ្លួនឯងចនិចមានសမာដីដឹងថានេះជាការងារដែលខ្លួនត្រូវធ្វើមនុស្សដែលចេះទទួលខុសត្រូវក្នុងការងារគឺជាមនុស្សដែលពួកគណៈត្រូវការហើយប្រទេសជាតិក៏ត្រូវការដែរមនុស្សចេះទទួលខុសត្រូវរមែងចម្រើនក្នុងការងារ ជីវិតឈានទៅរោគភៀបរងរឿងប្រសាឡើងប្រសាឡើងផ្ទុយពីមនុស្សដែលខ្វះស្មារតីទទួលខុសត្រូវមនុស្សដែលខ្វះស្មារតីទទួលខុសត្រូវរមែងលេះលោาาះក្នុងការងាររបស់ខ្លួនមិនគោរពទូននីតិរបស់ខ្លួនធ្វើការងារអ្វីអ្វីបែបមិនពេញចិត្តរើសអើងក្នុងការងារចង់តែស្រណុក ចង់បានតែប្រចចង់តែបញ្ជាកេឡាកូនយល់ដឹងនៅក្នុងរឿងនេះហើយកូនត្រូវវឹកហាត់ឲ្យជាមនុស្សចេះទទួលខុសត្រូវវិធីវឹកហាត់មិនជាលំបាកប៉ុន្មានទេគឺផ្ដើមដោយការដាស់ទឿនខ្លួនឯងឲ្យបានជាមុនដាស់ទឿនខ្លួនឯងថានេះជាទូននីតិរបស់យើង ជាការងាររបស់យើងជារឿងរបស់យើងដែលខ្លួនយើងនឹងត្រូវຈັດចែងធ្វើលុះពេលចោះដៃធ្វើកូនត្រូវព្យាយាមធ្វើឲ្យល្អជាទីបំផុតធ្វើឲ្យពេញសមត្ថភាពដែលមានបញ្ចេញកម្លាំងបញ្ចេញការចេះដឹងឲ្យពេញទីអែផលដែលទទួលបាន កលនឹងកាត់ឡើងដល់ខ្លួនឯងគឺកូននឹងបានទទួលផលដោយត្រង់ការដាស់តឿនខ្លួនឯងជានិច្ចកាលរមែងធ្វើឲ្យភាពនៃការទទួលខុសត្រូវសន្សំសន្សំកាត់ឡើងដល់កូនលុះដល់យូរយូរទៅកូនក៏នឹងคลายទៅជាអ្នកដែលចេះទទួលខុសត្រូវម្នាក់ដល់ប្រសារ កូនសំឡាញ់ទ្របសម្បត្តិមិនមែនជារបស់ចាំបាច់ក្នុងការដែលអពុកមកដាក់ត្រូវប្រគល់ឲ្យដល់កូននោះទេចំណេះដឹងនឹងការប្រព្រឹត្តល្អព្រមទាំងការចេះទទួលខុសត្រូវតែបំណោះដល់គូជាទីបំផុតក្នុងការដែលម៉ែឪត្រូវប្រគល់ឲ្យដល់កូនសំឡាញ់